ជំរាបសួរលោកគ្រូ កូនឈ្មោះហានកែចា កូនអាមេរៀនជូនលោកគ្រូមេរៀនទី51 ចំការរបស់ជីតាខ្ញុំអំណាច។ ជីតាខ្ញុំមានចំការមួយនៅក្រៅផ្ទះ គាត់ដាំដំណាំហូរផ្លែនិងបន្លែគ្រប់មុខ ដូចជាឪឡឹក ត្រសក់ ល្ពៅ ជី ស្លឹកគ្រៃជាដើម។ ពេលទំនេរខ្ញុំជួយដកស្មៅ គូនកុល និងស្រោចទឹកដំណាំ។ ជីដូនខ្ញុំសប្បាយចិត្តណាស់ ព្រោះឃើញខ្ញុំចូលចិត្តធ្វើការងារ។ គាត់មានប្រសាសន៍ថាខ្ញុំឧស្សាហ៍ដូចជីតាខ្ញុំដែរ។ ខ្ញុំពេលខ្ញុំពេញចិត្តនឹងចំការជីតាខ្ញុំណាស់ ព្រោះវាដល់ប្រយោជន៍ដល់គ្រួសារខ្ញុំហូបចុកគ្រប់បានគ្រប់គ្រាន់។ កូនសូមជម្រាបលាលោក